ៀតដែរតែទៀតថាពីគុណនេះគុណនេះអូនមើលទៅតែប៉ុណ្ណាតែគាត់អាចរងបានទីនេះរងបានកាប់នៅទីនេះមករងលើទីនេះបាទអើចាំទី2ចាំទី2ចាំទី4បាទចាំទី2មកទៀតរងដល់សិនលោកដាក់ទី1គឺយើងរត់មកដល់ទី1គេលោកដាក់ទី1អ្នកមកដល់ផ្ទះថាលោកដាក់ទី2ហើយណាមកទៀតមកក្រុមបាទទី6បាទណាក់ទី3 1ណាក់ទី6ណាក់ណាក់6ចុះថាទី1នរៀបបាទរៀបបាទថាទី1លោកដាក់ទេនៅកម្រិតទីស្ងាត់ណែនទី2ទី3 4 5 6ហ្នឹងចារីវ៉ៃណាបាទមកទៀតមកណាហើយណាមានអារម្មណ៍ចិត្តចាំតែមកបាទម៉ោងទី2ម៉ោងមុនយ៉ាងម៉ោងទី1ទៅទីនេះម៉ោងទី2បាទបាទម៉ោងទី3ហាទី3ណាទី3ទី4ទី5បន្តែយើងប្រើទៀតថាលេខលោកទីរកហើយលេខ3កាលទៅលើចំណាត់ឆ្នាំឬក៏លេខដែលយើងបានធ្វើអ្វីមួយឲ្យមានលេខដែលគេរកថាគាត់ថាតូមួយតូមួយគេថាពីយ៉ាងតូមួយហៅយ៉េមួយរកតូគ្រឿងមួយរកដែរដល់ពេលដាក់ថាលេខគូសំឈោលោគូលេខ1នឹងមករៀបណាបាទហៅនេះសំយើងឡើងមកលោកលោកតាមរៀបមករៀបបាទយ៉ាងណៃដូចតែមករៀបបាទសម្រាប់ស្អីអោះឡើងចុះហើយយើងស្អីបាទនេះជានឹងការដែលនេះទៅហោះហើយហោះបានមកទេហើយទីខាងកោមកកោហើយលើទៅមុនអឺមកទីអត់ចាអឺបានទេរៀបបានអឺ
đó tôi nghe.